Admin អត់ដឹងថាលោកគ្រូមហាដឹងនិយាយមែនឬក៏និយាយលេងណាគាត់ថាយោធននេះមិនមកប្រកួតនៅទឹកដីកម្ពុជាទេកាឡាគាត់កាឡាក្បាច់មិនមែនកលាករវាយតាមវត្តទេបាទហើយគាត់សរសេរដាក់សំណេរអាខ្លីមួយទៀតគាត់ថាយ៉ែគាត់ថាអឺមិនអីទេមួយចាស់យើងមានច្រើន មួយចាស់ណាគេនឹងត្រាក់ការនឹងអីហ្នឹងមែន នឹងត្រាក់ការនឹងអីនេះគេសឹងថាអឺនិយាយរើហ្វាឌីមិតនឹងត្រាក់ការនេះគេហៅថាគួរយល់ល្អទិញផ្ទះនៅកម្ពុជាមកបាក់ទៅមកទៅមកអស់សាយសហុយ អឺយ៉ាងណាអត់ដឹងថាសំដៅលើអីពិតប្រកបប៉ុន្តែ admin នៅទាយលេងទេប៉ុន្តែប្រហែលជាមែនណាបាទ បាញ់ចុកចុកដែរនិយាយរួមទៅអឺយ៉ាងណារឿងពិតបងប្អូនមួយចំនួនគាត់ចូលចិត្តមើលកីឡាករបុកជាជាងកីឡាករក្បាច់នេះពេលបច្ចុប្បន្ននេះគ្រប់គ្រងកីឡាករបុកឲ្យតែ déplacé បន្តិចគេហៅថាបោះជំហានថយក្រោយបន្តិចពួកកីឡាករក្បាច់គេទៅការវាយទៅតាមវិជ្ជករនៃការប្រកួតយល់ទៅមានថយមានបុកមានថយមានបុកអញ្ចឹងទៅទៅតាមវិជ្ជករក្បាច់គុណដែលគេបរៀនពីគ្រូគេមកបាទប៉ុន្តែបងប្អូនគ្រប់គ្រងកីឡាករបុកច្រើន admin អាចមើលកីឡាករនឹងបានទាំងពីរក្បាច់ក៏ចូលចិត្តបុកក៏ចូលចិត្តដែរយល់អត់ស្អប់ទេដូចពេជ្រសម្បត្តិដូចពេជ្របិលសិតអីកីឡាករគាត់បុកមានថាកម្លាំងគាត់ទៅដល់នៅអ្វីដែលគាត់ប្រឹងវាយហើយតកតងអំពីកីឡាករក្បាច់ដូចសុកធីដូចបឺលសង្ឃឹមដូចឃីមបូរ៉ាយល់ទៅគាត់អាចបុកបានអីទាំងអស់យល់ទៅកីឡាករគាត់អាចយល់ទៅអាចស៊ីសងអារឿងបុកអារឿងថយនឹងបានដោយសារគាត់ជាប្រភេទកីឡាករដែលច្បាស់លាស់ជាមួយក្បាច់គុណអឺយ៉ាងណាអឺសង្ឃឹមថាបងប្អូននេះគឺជាសំណេរដែលដាស់តឿនណាអឺកុំស្អប់កីឡាករក្បាច់ឬក៏កីឡាករបុកអីបើតែមិនមែនថាសំណេរលោកគ្រូស៊ូងបញ្ញាក៏សំដៅលើអញ្ចឹងបើតែ admin បន្ថែមទេអឺតកតងអំពីកីឡាករដែលមកវាយនៅទឹកដីកម្ពុជាឃើញថាបងប្អូនឲ្យតែគេ déplacé បន្តិចឬក៏ក្បាច់បន្តិចបាទមានការជេរជាខ្លាំងបាទមានការជេរជាខ្លាំងអញ្ចឹងទៅធ្វើឲ្យក្បាច់គុណរបស់យើងវាមានអារម្មណ៍ថាវាយទៅគឺជួយចិត្តមើលបុកជាងយល់ទៅឲ្យតែកីឡាករដែលវាយរៀងថយគឺបងប្អូនជេរអញ្ចឹងអឺអត់ទទួលបានប្រជាប្រិយទេតែស្រុកគេគេអាចមើលបានទាំងពីរដូចយើងអញ្ចឹងបាទគេមានកម្មវិធីវាយក្បាច់គេមានកម្មវិធីវាយបុកយល់ទៅបានទាំងពីរអញ្ចឹងសង្ឃឹមថាជាសារមួយដាស់តឿនសម្រាប់បងប្អូនទេបាទបងប្អូនគ្រប់ត្រូលណាក៏គ្រប់ត្រូលទៅ បាទចូលចិត្តមើលបុកក៏មើលបុកទៅចូលចិត្តមើលក្បាច់ក៏មើលក្បាច់ទៅប៉ុន្តែកុំជេរកុំប្រមាថអីបើតែបើយើងរិះគន់ក្នុងន័យស្ថាបនាណាមួយបើក្បាច់លីបុកបើបុកលីក្បាច់អញ្ចឹងទៅវាល្អដែរអញ្ចឹងណាចឹង admin មានតែប៉ុណ្្នឹងឯងសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាបាទសង្ឃឹមថាបងប្អូននឹងជួយ share ម្នាក់មួយផងចឹង admin មានតែប៉ុណ្្នឹងឯងបាទអរគុណច្រើន។